បន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុងឡង់ប៊ីចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលោកតាតទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរដ្ឋធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងសេរីណិចរួមជាមួយសហការីសូមគោរពនិងជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃសុក្រ13រោចខែអាសាឆ្នាំរកានៅប៉ាសាក់ពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី21ខែកក្កដាគ្រិស្តសករាជ2012 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានលោកសំរងស៊ីអះអាងថាលោកនឹងឈរនៅពីក្រោយបកកាន់អំណាចបើច្បាប់ស្ដីពីគណៈបកនយោបាយថ្មីចូលជាធរមានលោកហ៊ុនសែនស្នើឲ្យវៀតណាមសហការឲ្យចិត្តស្និទ្ធដើម្បីស្វែងរកសន្តិភាពនិងស្ថិរភាពរវាងប្រទេសទាំងពីរអត្ថបទចំណេះដឹងទូទៅស្ដីអំពីគុកនយោបាយភាគទី11 ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងបានស្ដាប់នៅនេតិទស្សនៈនិងមតិពលរដ្ឋខ្មែរស្ដីអំពីព្រំលិខិតនិងកម្មផលចាសអរលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មាន លោកសំរងស៊ីអះអាងថាលោកនឹងឈរនៅពីក្រោយបកកាន់អំណាចបើច្បាប់ស្ដីពីគណៈបកនយោបាយថ្មីចូលជាធរមានលោកសុកសានរាយការណ៍ជូនព័ត៌មាននេះអតីតមេដឹកនាំគណៈបកប្រឆាំងអះអាងថានឹងឈរពីក្រោយគណៈបកប្រជាជនកម្ពុជាដោយថាបើច្បាប់ស្ដីពីគណៈបកនយោបាយដែលបង្កើតឡើងដោយមានតែវត្តមានតំណាងរាស្ត្របកកាន់អំណាចនោះចូលជាធរមាន កាលពីថ្ងៃទី15ខែកក្កដាឆ្នាំ2017ព្រឹទ្ធសភាកម្ពុជាបានប្រជុំពេញអង្គដោយតំណាងរាស្ត្របកប្រជាជនកម្ពុជាបានយល់ព្រមអនុម័តសេចក្តីស្នើច្បាប់ស្ដីពីគណៈបកនយោបាយដោយគ្មានវត្តមានសមាជិកព្រឹទ្ធសភាពីគណៈបកប្រឆាំងចូលរួមខណៈសេចក្តីស្នើច្បាប់នេះទំនងធ្វើតាមការចង់បានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយថាដើម្បីពង្រឹងនីតិរដ្ឋនិងសុខសន្តិភាពជូនប្រជាពលរដ្ឋទប់ស្កាត់សង្គ្រាមពាក្យសម្ដី កាលពីថ្ងៃទី20កក្កដាម្សិលមិញអតីតមេដឹកនាំគណៈបកសង្គ្រោះជាតិលោកសំរងស៊ីដែលកំពុងនិរទេសខ្លួននៅក្រៅប្រទេសបានប្រតិកម្មទៅនឹងសមាជិកប្រសិទ្ធិមកពីគណៈបកកណ្ដាលថាបានបើកកិច្ចប្រជុំអនុម័តច្បាប់ស្ដីពីគណៈបកនយោបាយជាលើកទី2នោះថាសម្ដៅដល់រូបលោកដោយមិនអោយបញ្ចេញមតិគ្រប់គ្រងគណៈបកនយោបាយដែលខ្លួនពេញចិត្តនិងឈានដល់ការរំលាយបកនោះចោលទៀតផងករណីនេះ លោកសំរងស៊ីថាបើច្បាប់នេះចូលជាធរមានលោកនឹងឈរនៅពីក្រោយគណៈបកកណ្ដាលអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថាលោកមិនចាប់អារម្មណ៍នឹងការលើកឡើងរបស់លោកសំរងស៊ីនោះទេដោយលោកថាច្បាប់ស្ដីពីគណៈបកនយោបាយនេះនឹងចូលជាធរមាននៅពេលឆាប់ៗខាងមុខនេះលោកថាលោកសំរងស៊ីមិនមានឥទ្ធិពលធ្វើឲ្យបកកណ្ដាលត្រូវបានរំលាយនោះទេកន្លងទៅកូនប្រុសលោកហ៊ុនសែន ក៏ធ្លាប់ស្នើឲ្យសភាតាមដានពីប្រសិទ្ធភាពនៃការអនុវត្តច្បាប់ស្ដីពីគណៈបកនយោបាយខណៈលោកសំរងស៊ីបន្តរិះគន់ការអនុម័តច្បាប់នេះថាជាសភាទីមុងកាលពីម្សិលមិញគណៈបកសង្គ្រោះជាតិបានថ្វាយលិខិតមួយថ្វាយប្រមហាក្សត្រក្នុងន័យស្នើសុំកុំឲ្យប្រមហាក្សត្រឡាយប្រហោះលេខាលើច្បាប់ស្ដីពីគណៈបកនយោបាយនោះដោយថាមេត្រាខ្លះនៃច្បាប់នេះជាគោលដៅប្រឆាំងលោកសំរងស៊ីតែម្នាក់ នឹងថាផ្ទុយទៅនឹងគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកដែលធានាដោយរដ្ឋធម្មនុញ្ញយ៉ាងណាក្តីសាស្ត្រាចារ្យនយោបាយលោកស៊ូចន្ទាយល់ថាច្បាប់ស្តីពីគណៈបកនយោបាយនេះបង្កើតឡើងដើម្បីផាត់លោកសំរងស៊ីចេញពីឆាកនយោបាយ
លោកថាទោះជាច្បាប់នេះចូលជាធរមានក៏ការអនុវត្តច្បាប់នេះអាចនឹងមានភាពលំអៀងដោយថាកន្លងទៅការអនុវត្តច្បាប់នៅកម្ពុជាមានស្តង់ដារពីររវាងអ្នកគ្រប់គ្រងគណៈបកកម្មាណិច្ចនិងអ្នកគ្រប់គ្រងបកប្រឆាំងខ្ញុំសុកសានវត្តឈុកខ្មែរប៉ុស្តិ៍ KPR លោកហ៊ុនសែនស្នើឲ្យវៀតណាមសហការអល់ជិតស្និតដើម្បីស្វែងរកសន្តិភាពនិងស្ថិរភាពនេះជាការលើកឡើងរបស់លោកខ្វៀងហ្វូជុងអគ្គលេខាធិការបកកុម្មុយនីវៀតណាមក្នុងជំនួបជាមួយលោកហ៊ុនសែននាយរដ្ឋមន្ត្រីនិងជាប្រធានគណៈបកប្រជាជនកម្ពុជានៅវិមានសន្តិភាពនាថ្ងៃទី20ខែកក្កដាឆ្នាំ2017សម្ដីរបស់លោកខ្វៀងហ្វូជុងត្រូវបានដកស្រង់និងយកទៅចុះផ្សាយនៅលើទំព័រ Facebook របស់លោកហ៊ុនសែនបាត់តាមទំព័រ Facebook របស់លោកហ៊ុនសែនដដែលលោកខ្វៀងហ្វូជុងបានស្នើឲ្យយ៉ាងដូចនេះថាសូមឲ្យប្រទេសទាំងពីរមានការជំរុញនិងតបភ្ជាប់ឲ្យកាន់តែស៊ីជម្រៅតាមរយៈស្ថាប័នរដ្ឋវិស័យអប់រំយុវជននិងវិស័យសេដ្ឋកិច្ចជាដើមដោយធ្វើយ៉ាងណាពង្រឹងជំហរពាណិជ្ជកម្មទ្វេភាគីឲ្យកើនឡើងដល់5000លានដុល្លារនាឆ្នាំ2028ខាងមុខនៅក្នុងជំនួបនោះលោកហ៊ុនសែនក៏បានស្នើទៅភាគីយួនវិញផងដែរដោយសូ
sang sang aki rot bal nơ khnung rot saphia khnyom chom kum tri vi chuk mai po KPR ri ka pri tini phnom peing sdap vi chuk mai po lok nea nang dang pi pratikar thmai thmai sdai pi tosana yuvachon sangkum nang niyobai nơ Kampuchea ចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចាប់តែត្រឹមប៉ុណ្ណេះចាស់លំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីគុកនយោបាយភាគទី11ជីវភាពនៅគុកកោះត្រឡាច ក្នុងពេលឈប់សម្រាកដល់5ថ្ងៃនោះគេឲ្យទទួលទានម្ហូបអាហារគ្រប់គ្រាន់ដែលហេតុថាកន្លែងដែលសម្រាកនោះជាកន្លែងព្យាបាលជំងឺគេត្រូវថែរក្សាឲ្យបានស្រួលមានកម្លាំងកំហៃសិនអាហារក៏ឲ្យទទួលទានបរិបូរគឺមានម្ហូបដោយត្រីសមុទ្រស៊ុតមាន់សាច់សត្វល្មិចក៏មានដែរគេយកទៅស្លម្ជូរស្លឹកខ្នឹងឬស្លឹកត្រមូងតាមតែអ្នកធ្វើម្ហូបគេលៃលកឃើញឆ្ងាញ់ពិសាជាងម្ហូបនៅគុកប្រៃនគរឯបាយក្រហមក៏ឲ្យច្រើនបរិភោ
ដែលមានតំហំធំជាងគុកសម្រាប់នោះមួយជាពីរហើយនឹងធំជាងគុកនៅភ្នំពេញទៅទៀតហើយដែលមានមនុស្សជាង 40,000រស់នៅទីនោះគុកនោះគេហៅថាគុកបំរុងគឺជាកន្លែងដែលគេត្រូវជ្រើសរើសបែងចែកអ្នកទោសឲ្យទៅធ្វើការនៅកន្លែងដទៃទៀតឆ្ងាយៗក្នុងនីតិកោះត្រឡាច ក្រៀដែលរស់នៅគុកធំនោះក្រោយបានចំណែកកន្ទែលចចូល 1 ម្នាក់ហើយ
ដែលគេបញ្ជូនទៅក្នុងសាលទី 6 ក្នុងបណ្ដាសាលទាំងដប់នៅគុកធំនោះនៅវេលាប្រហែលម៉ោង 9 ព្រឹកលុះសម្រាប់បានបន្តិចក៏ដល់ពេលបាយថ្ងៃត្រង់ហើយលឺសូគេវីស្គរទូងទូងសូមនុស្សនិយាយគ្នាអ៊ូអខាងក្រៅខាងមុខគុកមិត្តខ្ញុំបានប្រាប់ខ្ញុំថានេះជាពេលដែលមនុស្សទោសត្រឡប់ពីធ្វើការវិញក្រោយនោះបន្តិច ទៅឃើញតម្រួតមកបើកទ្វារបញ្ចេញយើងទៅក្រៅឲ្យអង្គុយជាក្រុមក្នុងមួយក្រុម 6នាក់គេដាក់ស្នូកបាយធំធំមានចានគោមធំមួយត្រឡោកដូង 6 7ព្រមទាំងចង្កឹះមួយបាច់ផងមានកូនចានតូចមួយដាក់ទឹកត្រីឯម្ហូបមានតែត្រីកញ្ចុះចៀនមួយមុខគត់ត្រីកញ្ចុះនោះស្អុយពុកមិនដឹងតាំងពីពេលណាទេក្រោយពេលដែលបរិភោគហើយគេបញ្ជូនទៅគុកវិញនៅវេលាប្រហែលម៉ោង 10 កន្លះ នៅពេលនោះខ្ញុំសង្កេតឃើញមនុស្សទោះខ្លះសម្រាក់ខ្លះនិយាយគ្នាលេងខ្លះលេងចាក់ត្រង់លេងរែកចម្លែកតែត្រង់ក្រុមមួយទៀតឃើញខំរៀនអក្សរអង់គ្លេសបារាំងរុស្ស៊ីជាដើមក្នុងមួយក្រុមប្រហែល 5-6 នាក់ប៉ុណ្ណោះគេយកកំបោរសធ្វើជាដីសរសេរនៅលើឥដ្ឋបេតុងដែលជាកន្លែងដេកនោះឯងខ្ញុំបានសង្កេតម្យ៉ាងទៀតឃើញច្រើនតែជាតិយួន ដែលជាក្រុមអ្នកនយោបាយដែលហៅថាពួកយាមិញពួកនេះគេអប់រំគ្នាគេជានិច្ចពីរឿងនយោបាយគឺធ្វើយ៉ាងណាឲ្យគេខំតស៊ូតាមផ្លូវចិត្តកំភ្លេចមួយទៀតក្រុមនេះចូលចិត្តខំព្យាយាមអប់រំមនុស្សទោសធម្មតាដែលពុំមានទោសនយោបាយមានទោសចារកម្មជាដើមឲ្យចូលចិត្តលុះក្នុងការណែនាំរបស់គេ ឲ្យយល់នៅឧត្តមគតិល្អឲ្យដើរឆ្ពោះទៅរកសេចក្តីចម្រើនលូតលាស់ប៉ុន្តែនៅមានមនុស្សខ្លះដែលប្រកាន់អសម្មតិមិញរឹងរូសពុំយកតាមដំបូន្មានល្អជាច្រើនដែរដែលពួកគេលើកទុកដល់ឡែកសម្រាប់ប្រើការផ្សេងៗក្រៅពីនយោបាយបានទៀតឧទាហរណ៍ក្រុមគេឬពួកនយោបាយត្រូវតម្រូវបារាំងផ្លាស់គ្នាគេទៅ ឲ្យនៅជាមួយពួកទោសធម្មតានេះគេផ្ដាំផ្ញើឲ្យមើលការខុសត្រូវដល់ពួកគេផងឯពួកអ្នកទោសធម្មតានៅតែទទួលស្គាល់ពួកគេនេះជាពួកតស៊ូខាងនយោបាយរំដោះជាតិពីនឹមបារាំងដដែលរំដោះជាតិពីនឹមបារាំងដរាបគេឥតប្រឆាំងអ្វីទេដែលជាហេតុនាំឲ្យពួកអ្នកនយោបាយទាំងនោះសុខស្រួលប្រកបដោយសេចក្តីក្លាហានឥតរុញរាក្នុងការតស៊ូខាងនយោបាយតទៅទៀត នេះជារឿងពិតក្នុងឆ្នាំ 1912ដែលខ្ញុំប៊ុនច័ន្ទមុលបានឃើញច្បាស់នឹងភ្នែកឯងដែលហេតុនាំឲ្យខ្ញុំខំព្យាយាមចងចាំនៅរឿងជាតិគេទុកក្នុងសណ្ដានចិត្តរហូតមកដើម្បីខ្ញុំនឹងសរសេររឿងពិតទាំងនេះជូនបងប្អូនរួមជាតិឲ្យបានដឹងបានឮទុកជាមេរៀនតទៅយួនគេខ្ញុំបារាំងដូចយើងដែរគេចេះបបួលគ្នាខំរើខ្លួនពីទស្សនវិជ្ជាបារាំង បើយើងធ្វើមិនបានស្មើនឹងយួនក៏បានពាក់កណ្ដាលគេទៅចុះនេះមិនដូច្នេះសឹងរហូតតែម្ដងឥតរវល់សោះឲ្យតែខ្មែរណាមានចិត្តតស៊ូការពារជាតិនោះតាំងចោតគ្នាថាជាមនុស្សចោតម៉ាស៊ីតមិនបានការមិនហ៊ានតែមើលមុខឬស្ដីរកគេផងថែមទាំងជួយផ្ដំទីទោសគ្នាទៀតមានខ្លះលោកប្រាប់បារាំងឲ្យធ្វើបាបខ្មែរណាដែលតស៊ូថែមទៀតផងក៏មាន ខ្មែរយើងមានតែយកពាក្យមួយម៉ាត់ថាកុំយកពងមាន់ទៅចូលនឹងថ្មហើយនឹងបង្អាប់បំភ័យឲ្យរុញរាប្រះចាក់សេចក្តីក្លាហានថាយើងពោផែនដីតាមម្នាក់ឯងមិនដឹងរួចបើគេឯងអាទិត្យមិនរវល់រាល់គ្នានោះពាក្យទាំងនេះល្មមយើងរាល់គ្នាឈប់យកមកប្រើទៀតទៅព្រោះជាពាក្យដែលនាំឲ្យយុវជនជំនាន់ក្រោយបាត់សេចក្តីក្លាហានបាត់ការតស៊ូដើម្បីប្រយោជន៍ជាតិអស់ជួនកាលជំនាន់យើងខ្ញុំនោះ សម័យបច្ចុប្បន្ននេះមនុស្សលោកបានឡើងទៅដល់ថាព្រះច័ន្ទទៅហើយខ្មែរយើងនៅតែមិនទាន់ភ្ញាក់ខ្លួនទៀតតតែរលីជាតិដូចជាចាមទៅឬទៅភ្ញាក់ខ្លួននៅពេលសម្រាប់ថ្ងៃត្រង់ពួកគេនាំគ្នារៀនបានមួយម៉ោងពេលយប់ចាប់ពីម៉ោង 18 ពួកគេនាំគ្នារៀនបានពី 3 ទៅ 4 ម៉ោងទៀតទើបគេនាំគ្នាដេកនេះជាការពិត គេនាំគ្នានិយាយថាការតស៊ូជាករណីយកិច្ចរបស់ប្រជាពលរដ្ឋយួនទាំងប្រុសទាំងស្រីទាំងក្មេងទាំងចាស់ដើម្បីឲ្យជួយរំដោះប្រទេសឲ្យរួចពីនឹមបារាំងទោះជាឆាប់ក្តីយូរក្តីគឺថាត្រូវតែរួបរួមគ្នាកុំបីខានប្រយោជន៍និងជួយកូនចៅរបស់គេជំនាន់ក្រោយឲ្យបានសេរីភាពឲ្យបានសុខសន្តិភាពតទៅគេហាមគ្នាមិនឲ្យនិយាយពីរឿងខ្លាចស្លាប់ពីរឿងថយក្រោយឡើយ តែយើងខ្លាចស្លាប់មិនដឹងជាពេលណាយើងនឹងបានរួចខ្លួនជាអ្នកជាឡើយហើយកូនចៅយើងចំនួនក្រោយវានឹងតិចដៀលប្រតិចផ្ដាសាយើងចំនួនមុនយ៉ាងណាទៅហេតុនេះយើងជាជាតិយួនត្រូវតាំងចិត្តរួមគ្នាខំប្រឹងតស៊ូឡើងកុំខ្លាចស្លាប់
ឲ្យតតតែបានសម្រេចនៅគោលដៅរបស់យើងនេះជាគតិរបស់យួនមកដល់ត្រង់នេះខ្ញុំសូមសារទៅជំរាបរឿងការដែលខ្ញុំនៅគុកធំប្រៃនគរនៅឡើយម្ដងទៀតនៅគុកប្រៃនគរពួកអ្នកទោសនយោបាយជាតិយួនគេតែងអប់រំគ្នាគេឲ្យខំប្រឹងតស៊ូរំដោះជាតិគេជានិច្ចដែរ ខ្ញុំប៊ុនចាន់ម៉ុលបានជួបនឹងលោកគ្រូអាចារ្យហែមជីវនិងលោកនួនឌួងម្ដងលោកតាំងពីមានភ័ព្វបាននៅជាមួយពួកមនុស្សទោសនយោបាយជាតិយួនលោកជ្រាបហេតុការណ៍នេះដែលផ្ទាល់ខ្លួនលោកកន្លែងដែលលោកតាំងពីនៅនោះជាកន្លែងទូអ៊ុក្រិតគេដាក់លោកជាមួយពួកយួនដើម្បីរងចាំសម្រេចពីលោកហ្សេនេរ៉ាល់ប៉េតាំងឯក្រុងប៉ារីសដែលគេផ្ញើសំណុំរឿងប្រហារជីវិតទៅសុំសេចក្តីអនុគ្រោះ បើលោកពេតាំងយល់ព្រមតាមសារក្រមឲ្យសម្លាប់គេក៏សម្លាប់ភ្លាមបើលោកពេតាំងត្រាប្រណីបន្ថយទោសត្រឹមមួយជីវិតគេក៏សម្រេចតាមដែរខ្ញុំសូមជម្រាបមិត្តថាគុកនៅប្រៃនគរគេតែងនាំមនុស្សទៅប្រហារជីវិតនៅវេលាម៉ោង 5 ភ្លឺមនុស្សនោះតែងស្រែកលាមិត្តភ័ក្ដិរួមជាតិរបស់គេថាមិត្តរួមឈាមអើយយើងសូមលាទៅស្លាប់មុនហើយសូមមិត្តរកគ្នាកុំភ្លេចខំតស៊ូទៅទៀតឲ្យតតែបានសម្រេច ក្នុងពេលនោះពួកមិត្តភក្តិគេនៅគ្រប់សាលនាំគ្នាក្រោកឈរឡើងស្រែកច្រៀងបទជូនដំណើរមិត្តគេទៅស្លាប់យ៉ាងអង្អែកក្លាហានគេស្រែកជ័យយោហូជីមីងហូជីមីងហើយអ្នកដែលឥតទាន់ប្រហារជីវិតបាននិយាយថាមិត្តយើងមិនភ្លេចបណ្ដាំមិត្តទេពួកយើងនៅតស៊ូតស៊ូតស៊ូលុះត្រាបានសម្រេចហើយឈរត្រង់ខ្លួនដើម្បីគោរពវិញ្ញាណក្ខន្ធនៃវីរៈបុរសដែលស្លាប់នោះលុះតម្រួតនាំមនុស្សទោសនោះចេញផុតពីទ្វារគុកហើយ ទើបគេនាំគ្នាសម្រាប់ទៅវិញសូមមិត្តកុំឆ្ងល់ថាមិនដេចក៏មនុស្សទោសនៅក្នុងគុកមានសេរីភាពអាចស្រែកច្រៀងឬធ្វើអ្វីតាមចិត្តម្លេះសូមមិត្តជ្រាបថាទោះដល់ប្រហារជីវិតទៅហើយគេឥតប្រកាន់ទេធ្វើអ្វីបានតាមចិត្តចង់ជេរនរណាក៏បានដែរមិត្តជ្រាបទេទើបតែនៅឆ្នាំ1942នោះហើយដែលមានមនុស្សទោសនយោបាយជាតិខ្មែរនៅជាប់គុកនៅប្រៃនគរពីមុនមកគ្មានសោះ ហើយដូចនេះហើយបានជាពួកនយោបាយយួនគេរាប់អានពួកអ្នកទោសនយោបាយខ្មែរគេនាំគ្នាឲ្យម្ហូបអាហារចំណីចំណុកទទួលទានគ្រប់គ្រប់គ្នាអាហារនោះពួកញាតិមិត្តឬពួកក្រុមគេនៅឯក្រៅគុកមានសិទ្ធិយកមកឲ្យបងប្អូនឬជីមិត្តនៅក្នុងគុកក្រាត់ថ្ងៃនៅក្នុងគុកក្រាត់ថ្ងៃសៅមិនដែលខានឡើយ ពួកអ្នកទោសនយោបាយយួនគេមានសេចក្តីត្រេកអរដែលឃើញមានពួកខ្មែរនៅជាប់គុកកាលឆ្នាំ 1942 នោះដែរគេនិយាយថាដល់ពេលយើងរួបរួមគ្នាវាយក្បាលបារាំងហើយបារាំងមិនអាចនាំបងប្អូនខ្មែរទៅវាយពួកគេបានទេគេនាំគ្នាថែទាំលោកគ្រូអាចារ្យហែមជីវលោកនួនដួងនិងលោកបាឈឿនណាព្រោះជាប្រយោជន៍សម្រាប់គេដែរខ្ញុំសូមស្លឹកត្រឹមនេះហើយសូមមិត្តបែរមកមើលឯកោះត្រឡាចទៅទៀត លុះដល់វេលាម៉ោង13ថ្ងៃត្រង់ពួកគេវាយស្គរម្ដងទៀតដើម្បីឲ្យមនុស្សទោសទៅធ្វើការរៀងខ្លួនម្ដងទៀតមិត្តភក្តិអាទិត្យនិងខ្ញុំបានចេញទៅជាមួយក្រុមមនុស្សទោសអាទិត្យដែរគេឲ្យឈរជាពីរជួររួចមេដំរួតកាន់បញ្ជីមួយសន្លឹកដើររាប់យកមនុស្សទោសទាំងអស់នោះតាមសេចក្តីត្រូវការរបស់គេឧបមាថាគេត្រូវការមនុស្សទោស15នាក់ឲ្យទៅកាប់អូស15នាក់ឲ្យទៅធ្វើថ្នល់ 40នាក់ឲ្យទៅជញ្ជូនអីវ៉ាន់ផ្សេងៗតាមតែតម្រូវការឡាក់នៅក្នុងថ្ងៃនោះខ្ញុំព្រមនឹងមិត្តចំនួន 25នាក់ មានវាសនាបានទៅធ្វើថ្នល់ក្នុងបន្ទាយទាហាននៅចម្ងាយពីគុកប្រហែលជាង1 គីឡូ ចាអត្ថបទចំណេះដឹងទូទៅដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមស្លឹកទៅត្រឹមនេះសិននាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាគបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអស់លោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខាន ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនេតិទស្សនៈនិងមតិពលរដ្ឋខ្មែរស្ដីអំពីព្រំលិខិតនិងកម្មផលចាសសម្រាប់នេតិនេះសួរដេញដោលដល់លោកសុវណ្ណរធីទៅកាន់លោកវចនៈដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅ ខ្ញុំបាទសុវណ្ណរធីសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគោរពរាប់អាន បាទសម្រាប់នេតិទស្សនៈមតិពលរដ្ឋខ្មែរនៅថ្ងៃនេះវិទ្យុខ្មែរប៉ុស្តិ៍សូមលើកយកនៅប្រធានបទព្រំលិខិតនិងកម្មផលបាទវាគំនិតដែលបានធ្វើការបកស្រាយនៅក្នុងប្រធានបទនេះគឺលោកវចនៈដែលជាពលរដ្ឋខ្មែររស់នៅប្រទេសបារាំងបាទជម្រាបសួរលោកវចនៈបាទបាទជម្រាបសួរលោកសវណ្ណរធីបាទហើយនឹងសូមជម្រាបសួរផងដែរមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់ជាទីនឹករលឹកបាទ លោកវចនៈយើងនឹងពិភាក្សាដេញដោលជុំវិញទៅនឹងទស្សនៈព្រំលិខិតនិងកម្មផលបាទយើងដឹងហើយថា
ในขนมสังคมกัมพูชาคือยังบ้านกรุบประกันจบในศาสนาบอกประพุทธให้ขนมได้ยังเคยท่าตุ่มเนียมตุ่มลบประเพณีบอกขมายนั่นคือแต่งแต่เลือกลายปีตุสนะกัมพอลพรุ่งนี้ครับเอาไปไว้การลายอุตหะโดยเจียชีวิตมนุษย์เนี่ยการเมาเมียนตรอสมบัติเมียนจำเนตดังไอจังตัวคือจะอ่านแต่เลือกลายท่าเจียมนุษย์ได้เมียนพรุ่งนี้ครับ สำนางหล่อมันเซอร์มีนกรรมจังไงสำหรับเนี่ยคลาสการเมาขนมตะโกเนี่ยกรอไอจังเต้กิตแตงแต่เลือกลายทางมาปิดปุกกอดนั่งมีนกรรมต่างปิดจิตมุนหรือก็มันบานทั่วไปปิดจิตมุนเมาเติบบานจิตนี่จูบในปัญหาตุกบะใส่ใส่ไอจังเต้ระหูดอลมีนเนี่ยคลาสเตียนเนาะบานเลือกลายทา ยึดดังให้ทานในขนมสมัยสังคมเรียนยมมีการเลือกลายดอกโหดดอกทานจีเนียมีบอลเตี้ยคือสมัยตะลือสมัยในรถดอมแต่เสียนุโดยซาแต่ปุกกอดโดยซาแต่ปีจีบรอดบานก็เคยทานในเปนาได้สมัยในรถดอมเสียนุโลกยิงเตยดับบอลน้าดับบอลนั่งบินเพลียงไอ้ขนมบินเพลียงมันบินเพลียงคือยิงมันดังเต้โดยซาแต่อุตุนิยมกีปราบทานในขังมุกนั่งบินเพลียงบานจีเกอปองยิงเต้ก็ทานมันบานได้ บัดฮะลูกวัชนะในปีนี้ผมจังดังปีตุสนาบอลโลกถ้าตาพรหมิตรบัดตามตุสนาโลกลงโจทย์อย่างน่าได้บ่าบัดในขณะนี้จึงยึดตีเรื่องนั้นทัวร์มีนในขนมสังคมขมายชาวสู้ปีปัญหาหนึ่งท่ารัฐพอลหรือก็จุกวิสนาบอกขมายในขมายรวมในขนมตุกซอกมีตกรรมมนุษย์ขมายพิจารณารวมในขนมตุกซอกมีตกรรมอย่างแมน เพราะแต่ก็มีนในขนมสังคมขมายมีนเนี่ยได้ตัวบานจุกวิสนาหล่อคือกรมเนี่ยมนตรีเนี่ยมีนเนี่ยโรคซีทมทมเนี่ยมีนปักในขนมปฏิกรรมปีเมียนนายมีนไอ้นั้นเกี่ยวกับในขนมพิษโรงเรียนเหมือนนั้นสาวเตไอ้ตึกอ่อนนั้นเป็นสัวทาตาบอกเตี่ยไว้บานจิตใจจริงจังสังคมขมายยื่นท้าคือจิตรมลิขิตในปีนี้ยื่นหนึ่งปัญญโยปีตุสนะปรมลิขิตบันเต็กบัดกรมลิขิต ที่พิศาขมายมองปีเปียพรุ่มบอกนังลิขิตบ่พรุ่มคือสำนักแปรพรุ่มหนึ่งไอ้ในขมายเย็นปีดาวกันศาสนาพรุ่มมันบ่ไอ้แปรพรุ่มนั้นทอมนะเจียอธิเทพมังกรเอาไว้ไว้ถึงอ๋อในเรื่องขนมสกอลหรือขนมพบโลกเยอะมันไอ้ลิขิตคือจิตการกำหนดจุดวิสนาโดยใช้พรุ่มลิขิตคือเจียแปรพรุ่มเจียเนี้ยกำหนดจุดวิสนาเอาไว้มนุษย์เอาไว้ทอมมาเจียถึงอ๋อในขนมโลกเยอะมัน ก็แต่จีพีซาลาตังเกฮาวิธาฟัตตุมหนึ่งให้ได้เตยจีพีมวยได้ยินอายบอกปลายทางจีพรมลิขิตได้ในบารังฮาวิธาฟัตตาลิสไอ้มินในธาฟัตตุมนั้นมินในธามันแม่นมนุษย์ครูนไอ้ที่จีเนี่ยกำหนดจูบวิสนาเรามาครูคือเนี่ยได้เตยโดยฉะนั้นตามตุสนาวิจีตามในตุสนาวิจีพรมลิขิตตุสนาพรมลิขิตคือโยธา คือจะอาติเทียบในธรรมชีตหนึ่งโจกวิสนามนุษย์ได้ประพฤติตามดำนาโมยเจริญหายได้เหมือนแมนจีชันเตะระบบมนุษย์ตายจีชันเตะระบบเปรียหรือวัตถุสัตว์หรือมนุษย์มีดอมอภิปนามวยเซนติบโดยใช้พรหมลิขิตคือจีกากำหนดโจกวิสนาระบบมนุษย์ดาวิเนตดอเตยเหมือนแมนครูนายผู้เนี่ยพรหมลิยุ่งกิโยธาไว้ไว้ทั้งอ้อคือบานโม ที่ปรุงดิขัดในเดือนลงโดยฉะนั้นจิตตูเตยยังเคยในขนมจีบพิบรู้เนื้อยังเคยสถานพิบนิจรานกายลายในเปลือกมนุษย์มีนตุติเทนิยมอ้อสังคมปราเจยอ้อสมัตถพิบหายก็บรรดาบรรดาอิคลวนไปตามปรุงดิขัดเนี่ยยังเคยอย่างไอจิตวิเศษในขนมสังคมขมายยืงได้ยืงกำปองจูบตุติเทนิยมคลางเหม็นแทนตุติเทนิยมโดยยืงรีบรอบไอจิตวิเศษในขนม นโยบายเนี่ยยึดคืนไงอ้อสังคมอ้อสมัติเพียบทำไมแรงจื้อหรือสมัติเพียบครูนไอ้ไอ้การแตกปึงเปียหรือกำลังกลายครูนคือปึงเปียหรือบอดเต้เราโหดดอเฮียนปึงเปียตัดดอเปรอันประพรมหรือก็เปรอนาเซิงเกียบเอาช่วยกำนับจุกอิสนาเราครูนเอาช่วยสกุลครูนเจงปีตุรกุฎเพียบนั่นก็ออก บ่อกุลลูกวัจนะสำหรับการเลือกแรงจุงวิ่งตั้งแต่ตุสนาพรมลิขิตจะสำหรับตุสนาการพอลวิ่งถ้าตาลูกมีนอยู่บอลตุสนาอย่างนั้นนะบ่า
បាទទស្សនៈកម្មផលនឹងយើងកែងខ្មែរយើងសង្គមខ្មែរជាពិសេសចូលចិត្តនិយាយពីព្រោះយើងនិយមចូលចិត្តពីព្រោះយើងជាភាគច្រើនប្រជាពលរដ្ឋខ្មែរជាពុទ្ធសាសនាបណ្ឌិតពុទ្ធសាសនិកហើយកម្មផលគឺចេញដំបូងនៃនេះជាខ្មែរគឺយើងលើមានចែងតាមពុទ្ធអវត្តកម្មផលមកពីពាក្យកម្មបកនឹងផលនិយាយយល់ទេបាទហើយច្រើនតែកម្មនឹងខ្មែរយើងច្រើនតែយល់ខុសពីអត្ថន័យពិតប្រាកដរបស់ពុទ្ធបានចែងកម្មគ្រាន់តែមានន័យថាជាអំពើជាទង្វើជាសកម្មភាពអ្វីដែលយើងធ្វើមិនមែនបានន័យថាធ្វើអាក្រក់ឬធ្វើល្អទេគឺសំដៅទូទៅអញ្ចឹងហើយទង្វើរបស់យើងនឹងអាចមានអាក្រក់អាចមានល្អតែខ្មែរយើងច្រើនតែយល់ថាកម្មនឹងជាទង្វើអាក្រក់តាមការពិតមិនមែនទេតដាក់ថាអំពើល្អអំពើអាក្រក់គឺម្យ៉ាងទៀតហៅថាអំពើបន់អំពើបាបបាទហើយកម្មផលទ្រឹស្ដីរបស់ព្រះពុទ្ធគឺថាអ្នកណាធ្វើល្អឬក៏និយាយខ្លីទៅធ្វើល្អបានល្អធ្វើបន់បានបន់ធ្វើអាក្រក់បានអាក្រក់ធ្វើបាបបានបាបបានន័យថាអ្នកដែលធ្វើនឹងគឺទទួលផលខ្លួនឯងឥតមានអ្នកណាទៀតមកធ្វើឲ្យទេផលនឹងគឺកំណត់ដោយខ្លួនឯងដូច្នេះតាមនៃទស្សនវិជ្ជាទស្សនកម្មផលគឺជាយល់ថាគឺជាជោគវាសនារបស់មនុស្សនិងព្រឹត្តិការណ៍ទាំងឡាយប្រព្រឹត្តទៅតាមឆន្ទៈរបស់មនុស្សខ្លួនឯងអត់មានអ្នកណាផ្សេងទៀតពីខ្លួនឯងអ្នកធ្វើជាអ្នកកំណត់វាសនារបស់ខ្លួនកំណត់ព្រេងវាសនារបស់ខ្លួនផលវាសនាបានន័យថាអ្នកណាធ្វើអ្នកនោះហើយជាអ្នកទទួលផលនៅក្នុងនេះដូច្នេះកម្មផលគឺជាច្រវាក់នៃព្រឹត្តិការណ៍ដែលប្រព្រឹត្តទៅតាមគោលការណ៍មួយជាក់លាក់ហើយដែលជាទូទៅមានទំនាក់ទំនងជាមួយនឹងច្បាប់រូបវិទ្យាគណិតវិទ្យាគោលគឺតាមច្បាប់វិទ្យាសាស្ត្រដែលយើងអាចគណនាបានដឹងជាមុនផងណាដូច្នេះមិនមែនជាភាពចៃដន្យនិងភាពកប់ជួនទេគឺអ្វីដែលយើងនៅក្នុងទ្រឹស្ដីកម្មផលនេះគឺយើងអាចគណនាមុនមិនថាទាំងអស់ទេថាទីច្រើននៃព្រឹត្តិការណ៍ទាំងអស់គឺយើងអាចនឹងខ្លួនថាយើងធ្វើអ្វីយើងនឹងទទួលផលអ្វីនោះបានឧទាហរណ៍ដូចជាយើងដាំដើមស្វាយយើងដឹងថាប្រមាណឆ្នាំទៀតស្វាយនឹងពូជអ្វីដែលយើងដាំគ្រាប់អ្វីដែលយើងដាំនឹងយើងនឹងបានផលនឹងយើងដឹងមុនបាទដឹងមុនថាបានផលអីមុនទៀតហើយនឹងនៅរយៈពេលប្រមាណយើងទទួលច្បាស់នោះអានឹងជាកម្មផលដែរយើងដែលតែងតែនិយាយថាយើងមិនដែលដាំដាំស្វាយស្រាប់តែបានផលទៅជាផ្លែអីផ្សេងទេបាទយើងកំរងចាំរបៀបចឹងបើយើងធ្វើអំពើមួយដដែលយើងបានផលដដែលណាអត់តោទេដូច្នេះការបដូរផ្លាស់មិនមែនជាការធ្វើអំពើដដែលដែរការធ្វើអំពើដដែលនោះមិនមានការបដូរផ្លាស់គឺនៅតែដដែលអញ្ចឹងមានអ្នកប្រាជ្ញខ្លះអ្នកទ្រឹស្ដីវិទូខ្លះគេចែងថាការធ្វើអំពើដដែលគឺមិនអាចទទួលបានការផ្លាស់ប្ដូរណាស់ខាងនឹងយើងធ្លាប់និយាយហើយដូចនេះយើងលើកមួយទៀតលោកទ្រឹស្ដីគឺការអាររបស់លោកដេម៉ូក្រីតបាទលោកដេម៉ូក្រីតគឺជាទស្សនវិទូរិច្ចផ្នែកខាងរូបធាតុនិយមបានកើតនៅតាំងពី460ឆ្នាំមុនគ្រិស្តសករាជហើយលោកបានអះអាងថាគឺអំពើរបស់មនុស្សជាអ្នកកំណត់ព្រំវិភពរបស់ខ្លួនណាមានន័យច្បាស់ដោយប្រពុតយើងចែងទៅអ្នកណាធ្វើអ្វីអ្នកនោះបានផលនោះបាទបានន័យថាអញ្ចឹងគ្មានអ្នកណាកំណត់ជោគវាសនាឲ្យយើងជំនួសយើងទេគឺយើងខ្លួនយើងហ្នឹងទ្រឹស្ដីនេះគឺបានមានលក្ខណៈតថភាពជាងទ្រឹស្ដីព្រំវិភពបាទពីព្រោះមនុស្សមិនផ្អែកมันផ្ដេកផ្ដួលទៅតាមយថាហេតុរបស់ខ្លួនទេគឺមនុស្សគឺអានពឹងទៅលើសមត្ថភាពរបស់ខ្លួនជាអ្នកធ្វើជាអ្នកទទួលរបស់ខ្លួនដូច្នេះមនុស្សមានភាពទទួលខុសត្រូវពិតប្រាកដច្បាស់លាស់ណាដឹងជាមុនថាខ្លួនកំពុងធ្វើអ្វីហើយនឹងបានទទួលអ្វីនៅលោកវចនៈតើភាពខុសគ្នារវាងកម្មផលនិងព្រំលិខិតតើមានលក្ខណៈយ៉ាងដូចមិនដែរលោកវចនៈបាទភាពខុសគ្នាវាមានច្បាស់ណាស់នៅក្នុងនោះក៏ប៉ុន្តែនៅក្នុងសង្គមមនុស្សគេច្រើនតែច្រឡំទស្សនៈពីរនេះច្របល់គ្នាចូលគ្នាមកគេសឹងតែនិយាយថាទស្សនៈទាំងពីរនេះជាសតិសន័យផងមកអ្នកខ្លះគេយល់ថាអញ្ចឹងគឺដូចតែគ្នាគេគឺកម្មផលក៏ដោយព្រំលិខិតក៏ដោយគឺ
ແລະដតីជាអ្នកកំណត់តាមការពិតវាខុសគ្នាព្រមលិខិតនឹងកម្មផលគឺចែកទៅលើច្រវាក់នៃព្រឹត្តិការណ៍ដូចគ្នាដូចគ្នាមែនច្រវាក់ព្រឹត្តិការណ៍ហ្នឹងគឺទទួលជោគវាសនាអីយើងឃើញថាព្រឹត្តិការណ៍នៃជោគវាសនាហ្នឹងវាដូចគ្នាមែនក៏ប៉ុន្តែដែលខុសគ្នាគឺខុសគ្នាត្រង់តួអង្គជាអ្នកកំណត់តើមួយណានៅក្នុងព្រមលិខិតនិយម ตัวอังเซ็งกลายเป็นครูนไอ้จีเนี่ยกำหนดจำนายไอ้ก็นักน้องกำพอลนิยมตัวอังครูนไอ้จีเนี่ยเทเวอร์หายก็ตัวอังครูนไอ้จีเนี่ยกำหนดนั่งจีเนี่ยตัวทอลเลนนะคือข้อคือตรงกันไรนี่ข้อตรงกันตัวอังได้จีเนี่ยกำหนดนั่งเนี่ยนาดดูชนิดขนมปรุงลิขิตนิยมสำได้เลือกการวิวัฒน์ในขนมแวะวัฒน์ทมหรือวัฒน์สังสารวัฒน์ทมหรือวัฒน์สังสารนั่งคือยังจ้องยีแต่การวิวัฒน์ บรรโตปีจำนวนมวยเตยจำนวนมวยบางในทางยืนจ้องยีปีจิตมวยเตยจิตมวยเตยดานบารังคาถาฟิโลเจเนลรีไอกัมพอลนิยมคือสำนักจะเลือกการวิวัฒน์ในขนมวัดโต๊ะวัดโต๊ะนั่นคือเคือว่าคือเจียชาจิตวัดมวยต้องยีตามมาตามมาจิตวัดยืนนั่งเตยอันมีนยีปีปี ตุกบันไดโครซาจิโดจิตายืนเตะอันยีปีโกนจายืนมาจากอันยีบ้องยืนมันก็มองชีวิตเป็นรูปนั้นมันแดนบาราฮาบารังฮาท้าองโตเจเนลขอกที่ต้องอะไรหนึ่งในขนมสังคมกัมพูชีปัจจุบันตัวสนะตั้งปีนี้กับปงจะลำบากโจทย์นี้มันคือเนี่ยคลาสกิโยธาคือจีตัวสนะตั้งปีนั้นมีในผ่าไปคือเนี่ยที่ตัวเสียสติสันในพอง รวมมนุษย์ยืมในขนมสังคมยืมรวมในขนมกาอสังคมเป็นออกการตกจัดคณีแต่เป็นตัวมองมันควอลหนึ่งกากระกูเรียบจำหนาโกตบักลวนเทียบพ้องอ่ะเป็นสังคมนายมวยนายอ่อนยืนอ่อนยืนจุ่มเนื้อเลือดคลุนไอ้แต่หายมาได้ยืมยืมติดดาวยืมโดยฉะนั้นเกมมันใส่ควอลเทคอีจารันปัญญามันเอาเจอเลยเตรียมวิสนาหรือมอกีนายกำนับดาวอีเนี่ยหลับตึ๊กเนี่ย ดาวเรืองจำเตยวิการจีริมวยเซียนจีนดาวมีนดิบัตในขนมสังคมยืนดาวเรืองยืนออกเชื่อเลือกลวนไอ้ยืนเหมือนนายเหมือนน้อยจำรงจำเปลี่ยนวิสนาได้รีบจำดาวเนี่ยดอกเตยตามระเบียบพรหมิขันหรือบ้านยีปีกำพอลเว้นก่อนยีกำพอลน้ำหมอกปีจิตมุนมาดาวก่อนเหมือนดังทางจิตมุนก่อนเพื่อไว้เตยตายก่อนดังทางพอในก่อนกับปงตัวตัวนั้นอักเคราะห์นั้นหมอกปีจิตมุนก่อนเพื่ออักเคราะห์ นี่จิการยุดดังข้อจิการจิตตุสนะข้อจิตตุสนะมวยได้ถูกอสังคมนั้นเศร้าดูใช่ไหมยืงเตยสวายยุดปีเพียบข้อเคลียร์เราเวียนปรุงอิทธิ์ขันองค์การพอลปิดประกอบข้อเคลียร์ตรองหลายตัวอ้องเนี่ยกำนับจุกวิสนาเราบอกเรียนยืนนั้นคือจีนเนี่ยนะบ้าลูกว่าจะน่ะในขนมสังคมมนุษย์ยังเคยทานเนี่ยดักนอมจีบเสจจารันแต่เนี่ยดักนอมปลายการนั้น เลือกโยกตุฟนะดูจีปรุมิคัดหรือก็กำพอนึงมองนิยายสับรูตการปจีประวัติในตัวไอ้บานชิจวนทำไมเกยโยกพอไปยาวปีปุกอดท่าเอาไว้ได้ตัวบ้านตะปันนั่งเรียซ้อมนั่งตัวโยกเตอร์ได้ซาแต่ทูไม่เบียกำพอปรุมิคัดนั่งวีดัมไรเอาปุกอดบานตะตัวละตรำนั่ง ยังเคยทาปจีบรอดเพชรดาได้บ้านดาบได้บ้านตัวในการสับตรูนั้นจราจรแต่ปุกกรนั้นจราจรแต่ชีปจีบรอดได้ทัดนึกนองตัวมวยเหมือนใส่ทามันใส่จีเมียนจีบแน่ดังโดยทางตัวบ้านปอเมียนติยังเต้ปุกกรก็พเดย์ดูเลยเฮียไว้ได้จีกุมนึกสุสนะการพอปรุงนึกคัดได้กิจแต่ได้เลือกยกหมกปลาดำไปสกัด เกณฑ์จำนวนจะเลยเนี่ยได้ต้นเสาอีนั่งลูกว่าจะน่าอาทานั่งวิเคราะห์ยอมหมดทั่วจิมูลธานในสังเกตจิตตสะบ้านเราบ้านนาได้ไหมบ้านงานอัปนิจิมูลธานในสังเกตจิตตสะเกี่ยวกับตัวสนับปีนังไงไอเลือดตัวสนับปีนควักบ้านปีกรัวเนี่ยที่จอนเกี่ยจุนปนัดการได้จีอาณานิคมก็ได้ บางแต่ตรวจสอบเก๋แต่ตีจอนเก๋แต่ตีดอกสไลซ์สิทธิสไลซ์พิบเราบอกเก๋เกี่ยวกับโรคมูลฐานในสังเกตจิตศาสตร์ปีปุกกาครุบครองเลือรูปกายกิการเย่ในกรณ์แต่ยก
អាវុធឬយកកម្លាំងទៅសង្កត់ទៅវាបានហើយរូបកាយនោះយើងមកខំមកពីធ្វើអីក៏ពីធ្វើដែរក៏ប៉ុន្តែការគ្រប់គ្រងការសង្កត់ការត្រួតត្រាទៅលើចិត្តកំណត់របស់គេជាការពិបាកពីគ្រោះគ្មានអាវុធណាឬក៏កម្លាំងណាឬក៏មនោគមវិជ្ជាណាទៅសង្កត់លើចិត្តមនុស្សបានទេបើចិត្តមនុស្សពិបាកត្រួតត្រាណាស់វាជារបស់អរូបិយដូច្នេះគេត្រូវប្រើចិត្តសាស្ត្រណាអាវុធ មួយដែលអាចគ្រប់គ្រងចិត្តមនុស្សបានគឺចិត្តសាស្ត្រគឺជាវិជាសាស្ត្រគ្រប់គ្រងចិត្តវិជាសាស្ត្រស្វែងយល់ពីចិត្តហើយនឹងធ្វើសហកម្មទៅលើចិត្តបាទដូច្នេះការជិះជាន់សង្កត់សង្កិនវានឹងកើតតាម គឺជាការពិបាកចំពោះជនរងគ្រោះពិបាកធ្វើការទៅរួចពីព្រោះទៀមទាជំនួយច្រើនជំនួយចិត្តគំនិតច្រើនហើយនឹងយូរទៀតរំដោះចិត្តគំនិតត្រូវការការរៀនសូត្រស្វែងយល់និងត្រិះរិះពិចារណាច្រើនជាទូទៅគឺជាចរន្តគំនិតមួយដែលមានទិសដៅផ្ទុយពីសង្គមដែលគេផ្ទុយពីសង្គមដែលកំពុងរងគ្រោះដោយការគៀបសង្កត់ទីជាន់ពលគឺដោយសង្គ្រាមចិត្តសាស្ត្ររបស់ស្ត្រី ហើយយើងឃើញហ្នឹងដូច្នេះដើម្បីរំដោះចិត្តគំនិតជាការពិបាកពីព្រោះជាចិត្តសាស្ត្រមួយដែលមានចរន្តផ្ទុយពីចិត្តសាស្ត្ររបស់ស្ត្រីណែវាប្រឆាំងគ្នាចឹងស្ត្រីចង់ប្រើចិត្តសាស្ត្រមួយឲ្យយើងយល់ថាអ្វីដែលយើងរងទុក្ខដែលនៅក្រោមការជិះជាន់របស់គេហ្នឹងគឺជាកម្មផលឬក៏ជាព្រំលិខិតរបស់យើងចំណែកឯចរន្តដែលរឺបំរះចេញពី ពីការគៀបសង្កត់ជាជាន់នឹងគឺជាចរន្តចិត្តគំនិតមួយដែលយល់ផ្ទុយពីនឹងគឺថាការជាជាន់សង្កត់សង្កត់នឹងមិនមែនជាកម្មជាព្រំលិខិតទេគឺជាខ្លួនយើងជាអ្នកធ្វើបាទដូច្នេះខ្លួនយើងអាចដោះចេញបានវិញបាទគឺជាការរំដោះចិត្តគំនិតជាដំណាក់កាលមួយពិបាកចំណែកដំណាក់កាលរំដោះរូបកាយជាការងារទេបាទ មនុស្សអាចរត់អាចចេញអាចរើបំរះអាចវាយតបតវិញដោយប្រើកម្លាំងកាយហ្នឹងបានទេងាយប៉ុន្តែដើម្បីមានការរំដោះរូបកាយត្រូវមានការរំដោះចិត្តគំនិតជាមុនសិនប្រែហ្នឹងដែលពិបាកនៅក្នុងសង្គមខ្មែរដូច្នេះយើងដឹងហើយដំណាក់កាលអ្វីដែលយើងដំណាក់កាលអ្វីដែលយើងធ្វើមុខសញ្ញានៃសង្គ្រាមចិត្តសាស្ត្រគឺឯកទាំងស្រុងទៅលើទស្សនៈទាំងពីរខាងលើហ្នឹងបាទចំពោះទស្សនៈព្រំលិខិតយើងស្រួលយល់ទេបាទ យើងពន្យល់យល់ទៅជាព្រោះយើងអាចយល់ឆាប់ណាស់ថាព្រំលិខិតគឺជាទស្សនៈមួយដែលគេបោកមិនចំបាទក៏ប៉ុន្តែពួកសត្រូវយើងចេះណាបាទគេតែងតែធ្វើសហកម្មទៅលើទស្សនៈកម្មផលវិញពីព្រោះវាទស្សនៈកម្មផលនឹងទាក់ទាញមនុស្សឲ្យងាយយល់ជាងទស្សនៈព្រំលិខិតសហកម្មនៃទស្សនៈកម្មផលនឹងមានឧជាឧទាហរណ៍ដូច ខ្លះៗដោយតទៅបាទខ្ញុំសូមលើកដែលយើងធ្លាប់លឺញយបាទទីមួយតកតងនឹងទុកសោកមានតកម្មរបស់ប្រជាពលរដ្ឋខ្មែរមកគេថាមកពីកម្មផលមកពីកម្មកកបស់ខ្មែរដែលខ្មែរត្រូវបដាសាពីអតីតកាលមកបាទគេថាអញ្ចឹងបាទនៅពួកស្ត្រីយើងគេថាមានអ្នកនយោបាយខ្លះបានទាញយកមកនិយាយទាញអត្តបទរបស់អ្នកនិពន្ធប្រវត្តិសាស្ត្រដែល มันดังเกี่ยวมองปีประพบนาหรือก็มองปีทางนันนิการนาเทคือทางขมายยืงตรึกาตุนเตรียนปีบอเตสจิตทางสับไทยนั่งมองปีกรรมปีดามขมายนโกขมายเจตเตอร์ตุนเตรียนยกใดที่นี้ลูกซอมหนังสีบานเลือกดอกสรองอัตบอบนิปุนประวัติศาสตร์บอลโลกสกุสมุดบาทนิยิทานจังบาท ហើយការពីដើមសម្រាប់នៅរស់ដំសេនុកាលនៅរស់ក៏ធ្លាប់បានថ្លែងថាយ៉ាងណាថាឥឡូវនឹងយួនចេះទន្ទ្រានយើងមកពីដើមយើងចេះតែនគរខ្មែរចេះទន្ទ្រានយកដីគេដែរបាទឥឡូវនឹងវាបានផលមកវិញគឺយើងឆឹកឥឡូវនេះយើងនិយាយទៅគឺខុសត្រង់ការយកសមត្ថកម្មកម្មអំពើរបស់ខ្មែរធ្វើនឹងគឺគាត់ធ្វើសហកម្មលើនឹងឲ្យខុសពីការពិតគាត់ថានគរខ្មែរទៅទន្ទ្រានយកដីរបស់គេ ត្រឡាញ់វិខុសពីប្រវត្តិសាស្ត្របាត់ហើយវាមិនមែនក៏ប៉ុន្តែគេអាចធ្វើសាធកម្មបំភ្លៃឲ្យខ្មែរយល់ថាអញ្ចឹងណាពីព្រោះដីខ្មែរពីដើមធំហើយស្ដេចខ្មែរពីដើមចូលចិត្តធ្វើសង្គ្រាមដូច្នេះគេ
គេធ្វើសហកម្មបន្តិចទៅគេធ្វើការបំភ្លៃប្រវត្តិសាស្ត្របន្តិចទៅគេថាខ្មែរនៅកូខ្មែរតែងតែទៅទន្ទ្រានយកដីគេមិនតែមិនមែនការពិតទេមិនមែនការទន្ទ្រានយកដីគេដាច់ខ្មែរចូលចិត្តធ្វើសង្គ្រាមមែនតែសង្គ្រាមនោះជាសង្គ្រាមការពារទប់ទល់នឹងការឈ្លានពានរបស់បរទេសជាសង្គ្រាមការពារខ្លួនស្របច្បាប់ដើម្បីការពារសន្តិសុខការពារសន្តិភាពឲ្យប្រជាពលរដ្ឋរបស់ខ្លួនជាស្មារតីជាទស្សនៈ ជាឧត្តមគតិស្នេហាជាតិរបស់ស្ដេចខ្មែរចំនួនដល់មកមិនមែនមានអ្នកសរសេរប្រវត្តិសាស្ត្រនឹងតែគេមានប្រភពមកពីស្រ្តីដែលសរសេររបៀបចឹងនេះប្រហែលឬមួយក៏មានប្រភពមកពីអ្នកដែលមិនបានស្រាវជ្រាវរកការពិតប្រកបហើយនិយាយខុសណានិយាយចឹងហើយអ្នកនយោបាយដែលយកមកនិយាយហ្នឹងក៏មានឆន្ទៈមិនល្អដែរនិយាយរឿងចឹងចឹង និយាយបំបាក់និយាយយកកម្មផលឬយកព្រមលិខិតមកនិយាយថាខ្មែរត្រូវគេទន្ទ្រានយកដីនឹងដោយសារពីដើមខ្មែរទៅទន្ទ្រានគេណាវាឡងមកវិញអានឹងរឿងនឹងអញ្ចឹងបាទទី2និយាយពីទ្រគុតភាពរបស់ប្រជារាស្ត្រខ្មែរបាទដែលគេថាមកពីកម្ពុជាពីជាតិអតីតជាតិអីចឹងហើយគេថាអ្នករុងរឿងសពថ្ងៃនឹង ខ្មែរខ្លះដែលទទួលបានភាពរុងរឿងដោយជាពួកមន្ត្រីធំៗនឹងបានមកពីបនព្រេងវាសនាគេពីអតីតជាតិដែរឧទាហរណ៍ដូចជាលោកហ៊ុនសែនលោកហ៊ុនសែនក៏កើតក្នុងតកូលអ្នកក្រជាក្មេងវត្តជាចៅលួចមកដល់ឥឡូវគាត់មានវាសនាឡើងធ្វើនាយករដ្ឋមន្ត្រីហើយយូរទៅទៀតហើយមានជាងគេលើពិភពលោកទៀតដោយសារតំណែងនាយករដ្ឋមន្ត្រីអានឹងគេថាមកពីបនព្រេងកម្មអំពើល្អរបស់គាត់ពីមុនពីជាតិមុនឬក៏អ្វីនោះបានជាឥឡូវនឹងបាន បានផលល្អអញ្ចឹងហើយជិះជាន់គេបានទៀតបាទអានឹងជាទស្សនៈយល់ខុសអ្នកនិយាយខុសមានអ្នកនិយាយរឿងនោះដែលជាប្រសង់ផងបាទនិយាយរឿងនោះថាមកព្រេងវាសនារបស់លោកហ៊ុនសែនបានលោកហ៊ុនសែនបានធ្វើយកនៅព្រៃរុកនឹងភាពរុងរឿងហើយចំណែកជាប្រវត្តិនឹងរុកនឹងភាពទុរគតនឹងមកពីប្រជាពលរដ្ឋខ្មែរនឹងពីដើមនឹងធ្វើអំពើអាក្រក់មិនដូចលោកហ៊ុនសែនណាដែលទៅជាអញ្ចឹងអយុត្តិធម៌ណាទស្សនៈអស់នេះ ที่ตัวสนะมวยได้เป็นเจ้าอำเภออยุธยาเอาสังคมขมายเอาไปที่ปรดขมายรองครุฑอยุธยาคลั่งเหมือนเดิมมันมีเหมือนเดิมยิ่งใครยุลธาเนี่ยได้รู้กับขมายได้กับปงรู้ในขนมเพียบโรงเรืองสัตว์ไงนี่คือเจียนเนี่ยได้เลียดเอาการได้บ่มเพลย์เลียดเอาการบ่มเพลย์ ไปเกี่ยวกับข้าวไม้เอาเชื่อเลือกเปลี่ยนวิสนาเอาเชื่อเลือกคำพอเอาไว้ได้ครบแต่ได้เกณฑ์ยึดทับเปียเตยแต่คิดนั่นคือยึดนั่นดังไปเชื่อสังเครียมยุทธศาสตร์จึงเครียมจัตตาสักขนมตาสำลับจัดกำหนดข้าวไม้เอาทัดในกรองคาจีจอนระบอกเกยูต่อตะเกียบคือจริงจังเลยจริงจริงสังเครียมจัตตาสักสักเนี่ยได้ยินจัง อันนี้ได้กระปงฟื้นต้องก่อนจังได้ในปฏิกรรมเกี่ยวกับเนี่ยได้ปุ๊บเราลุยได้ชี้จวนเกี่ยเนี่ยได้รึโอยกได้คลีเกี่ยแต่พลันบอกเกี่ยยกมอกนะหายกรอยมอกมีนบานเตอร์เจียมหาเศรษฐีลุยลุยชิดลุยลุยกับเปรย์กับไอ้สอบแบบยังคือมหาเศรษฐีหายเกี่ยแต่เพื่อบอนซางวิเฮียซางไอ้เนี่ยดักชิมวยบอกเกี่ยติดสุธาอันนั้นตาตรมไตรเตมายุติทว่าเต ดูท่านนั้นหายเชี่ยมเชี่ยเชี่ยกำพอร์บอกเกินยิ่งเกิดเมื่อแต่บ่ายหายหาดเอาไว้มันเชี่ยปะเชี่ยปวดรับในปฏิจุลเลื้อนอาญาปฏิริจิปิจิสิเซปฏิปิจิทัพปไตปฏิเจไม่ก็ปะเชี่ยปวดรับเกินแต่ตัวพอเป็นสนาละอ๋อผ่าหายสมาหนึ่งเนี่ยดักนอนมาอยู่บ่ายนะนะในนี้อัดมีนเนี่ยมีนตัวกดที่บัดลึกแรงแต่มันนุ่งนึ่งมันจ้องรู้ในขนมเพียบโรงเรื่องแต่มาดองบานเหมือนบาน บ้ามนุษย์มีนชันเตะจองรุ่นเนยจองเรียบจองเดียสนาอนาคตครูนไอออยสรูลออยศกสบายคือบ้าคือแต่ตัวบ้านเพลียมในที่นี้มันโดยปฏิกรรมปฏิเนื้อปฏิกรรมปฏิปฏิปุระขมายจองรุ่นเนยขนมจีบแบบเพียบถูกทีขนมเพียบโรงเรียนขนมอนาคตมวยละอ่อนเรียนโซเชนก็พัฒนาอัดมีนอัดเตอร์รุ่นไปผูกเกล็ดกำนักจุกในสนาอ่อยที่ทั่วอย่างเนี่ยเราเตยเกล็ดในคำนักที่ทั่วอย่าง โดยฉะนั้นยืงวิเคราะห์คิดต่อจากในขนม
យើងនៅក្នុងសំណួរចុងក្រោយនេះយើងគួរតែយល់ឲ្យច្បាស់ពីសង្គ្រាមចិត្តសាស្ត្រដែលគេក៏នឹងធ្វើព្រោះគេដឹងច្បាស់ណាស់ថាការជីកជួនការត្រួតត្រាការដាក់មនុស្សឲ្យនៅក្រោមអំណាចរបស់ខ្លួនគឺជាចាំបាច់ត្រូវតែត្រួតត្រាចិត្តគំនិតរបស់អ្នកនឹងឲ្យបានហើយដើម្បីត្រួតត្រាចិត្តគំនិតរបស់ មិនបោះជូនរកគ្រូនឹងឲ្យបានគេត្រូវបំភ្លៃទស្សនៈព្រមវិខិតនឹងកម្មផលនេះឲ្យទៅតាមសារតកម្មរបស់គេទាំងឡាយនឹងហើយដែរនៅក្រមៃជាប់ចេញមិនរួចហើយខ្ញុំសូមផ្ដាំបញ្ញានៅចុងក្រោយនេះឲ្យប្រជាពលរដ្ឋខ្មែរយល់ថាទស្សនៈកម្មផលគឺយើងជាអ្នកធ្វើបើបុគ្គលម្នាក់ធ្វើអំពើអាក្រក់ជិះជាន់ប្រជាពលរដ្ឋ កັບសម្រាប់ប្រជាពលរដ្ឋបាទអ្នកនឹងដល់ទទួលផលនឹងមកវិញបាទគឺផលដណ្ដើមដូចជាគឺដូចយើងនិយាយចឹងមនុស្សដែលកំពុងដាំក្របស្លែកនឹងបានផលមកជាក្របស្លែកវិញគឺពលក៏ប៉ុន្តែតើតែសង្គមនឹងទាំងអស់ប្រកាន់ទស្សនៈកម្មផលរបៀបណាកុំឲ្យពួកដែលជាអ្នកជិះជាន់គេនឹងបំភ្លៃទស្សនៈនឹងទៅជាទៅធ្វើជាសង្គ្រាមចិត្តសាស្ត្រទៅវិញដូច្នេះ បើយើងចាញ់សង្គ្រាមចិត្តសាស្ត្រនេះគឺយើងខិតនៅក្រោមការជិះជាន់របស់គេរហូតហើយរបស់គេដែលយើងនិយាយនេះគឺរបស់អ្នកជិះជាន់ដែលជាខ្មែរដូចគ្នាហើយនឹងអាណានិគមបរទេសដែលជិះជាន់ពីលើខ្មែរទៅទៀតជាន់ទៀតគឺគេយល់ថាខ្មែរនឹងកំពុងយល់ខុសកំពុងអាចបំភ្លៃបានកំពុងអាចបង្វិលការយល់ដឹងរបស់ខ្មែរបានឲ្យខ្មែរជឿលើអ្វីជាព្រេងវាសនាជាអ្នកដទៃជាអ្នកកំណត់ឲ្យ ដូច្នេះហើយបានពីខ្មែរមិនអាចចេញទៅណាបានដូច្នេះបើសិនជាយើងយល់ថាអ្វីដែលយើងធ្វើយើងនឹងទទួលផលរបស់យើងហើយយើងជឿលើសមត្ថភាពរបស់យើងយើងនឹងអាចទៅរួចយើងនឹងអាចរំដោះប្រទេសយើងចេញពីនឹមអាណានិគមនិងការជិះជាន់របស់ជនប្រជាមានបាទលោកវចនៈចុងក្រោយមួយទៀតតើលោកមានទស្សនៈងាយស្រួល ណាមួយទេចង់ឲ្យលោកជួយលើកឡើងក៏ដូចជាផ្ដាំផ្ញើទៅកាន់ប្រជាពលរដ្ឋខ្មែរនឹងថាធ្វើយ៉ាងណាដើម្បីឲ្យគាត់នឹងងាកចេញពីមនោគមវិជ្ជាដែលអ្នកដឹកនាំបានសាបព្រោះទៅឲ្យគាត់តាក់ទងទៅនឹងទស្សនៈព្រមវិខិតនឹងកម្មផលនោះបាទដូចខ្ញុំនិយាយមិញខ្ញុំសូមផ្ដាំផ្ញើឲ្យបាទថាយើងទៅហាត់ពុតយ៉ាង រៀនសូត្រយ៉ាងម៉េចឲ្យអាចរំដោះចិត្តគំនិតយើងចេញពីការជិះជាន់របស់ចិត្តគំនិតនេះនឹងទីមួយទៅធ្វើឲ្យបានហើយអានឹងដើម្បីធ្វើជារបស់មួយដែលពិបាកធ្វើពីព្រោះចរន្តរបស់សង្គមនឹងគេកំពុងចរន្តគំនិតរបស់សង្គមនេះគេកំពុងទៅទិសដៅមួយផ្សេងទិសដៅរបស់គេហើយចំណែកយើងចង់រំដោះខ្លួនចេញពីចរន្តនៃសង្គ្រាមចិត្តសាស្ត្រនឹងយើងត្រូវដើរទិសដៅផ្ទុយពីគេណាដូច្នេះជាសង្គ្រាមជាសង្គ្រាមចិត្តសាស្ត្រ ឬក៏ជាបដិវត្តចិត្តសាស្ត្រណាយើងដើរទៅរកទិសដៅរបស់យើងគេថាយើងរងគ្រោះដោយសារអំពើរបស់យើងអាក្រក់ពីមុនណាគេថាអញ្ចឹងបាទគេចោទយើងអញ្ចឹងហើយចំណែកពួកគេស្រួលនឹងគេថាមកពីអំពើល្អរបស់គេមុនបាទគេស្រួលនឹងគេជាជាន់យើងណាគេយល់ថាគេខាតមកសម្រាប់ជាជាន់យើងចឹងចំណែកឯយើងគឺខាតមកសម្រាប់ឲ្យគេជាជាន់អញ្ចឹងអានឹងជា កម្មផលគឺជាព្រេងវាសនាមកអញ្ចឹងគេឲ្យយើងចំណែកឯយើងដែលចង់រំដោះខ្លួនយើងមិនត្រូវយល់អញ្ចឹងទេយើងយល់ថាអ្វីសកម្មភាពទង្វើដែលគេកំពុងជិះជាន់យើងនឹងអ្នកដែលជិះជាន់នឹងរងទទួលនៅថ្ងៃណាមួយមកវិញដោយដែលគេកំពុងធ្វើនឹងដោយការយល់ឃើញរបស់យើងណាទៅលើសមត្ថភាពរបស់យើងដើម្បីរំដោះចិត្តគំនិតយើងនឹងចេញពីគេគឺជាការដើរ ទៅតាមចរន្តគំនិតមួយដែលផ្ទុយពីចរន្តចរន្តគំនិតរបស់សង្គ្រាមចិត្តសាស្ត្ររបស់គេណាគឺយើងដើរទៅទិសដៅផ្ទុយមួយទៀតខុសពីគេបានន័យថាយើងប្រឆាំងគំនិតរបស់គេហើយអានេះមិនមែនប្រឆាំងខុសពីក្រិតក្រមសាសនានោះទេគឺប្រឆាំងទៅតាមក្រិតក្រមសាសនាដូចយើងបានពន្យល់ពីចំណុចទី1និងចំណុចទី2ខាងលើហើយអ្វីទៅជាទស្សនៈកម្មផលកម្មផលដែលយើងពន្យល់នៅចំណុចទី2ហ្នឹងគឺយើងជាអ្នកធ្វើយើងជាអ្នកទទួល យើងនឹងអ្នកណាក៏ដោយមនុស្សណាម្នាក់ក៏ដោយនេះអ្នកណាធ្វើហើយដល់បានជានៅប្រទេសកម្ពុជាអ្នកធ្វើវាទៅជាមិនបានទៅធ្វើអាក្រក់វាទៅជាបានទទួលល្អយើងឆ្ងល់ហើយហ្នឹងមកពីអីមកពីយើងចាញ់សង្គ្រាមចិត្តសាស្ត្រ
ដូច្នេះដើម្បីឈ្នះសង្គ្រាមជាតិខ្លះយើងត្រូវដើរទៅលើចរន្តគំនិតមួយដែលផ្ទុយពីសង្គ្រាមរបស់គេគឺធ្វើសង្គ្រាមប្រឆាំងប្រឈមជាមួយនឹងសង្គ្រាមជាតិខ្លះរបស់គេគឺទឹកក្រំខ្លាញ់នឹងដែលយល់ប្រហែលជាពិបាកយល់តិចពីព្រោះនេះគឺជាសញ្ញាទស្សនវិជ្ជាណាដូច្នេះសម្ដៅជាបំផុតទៅលើយុវជនដែលចូលចិត្តរៀនសូត្រដែលចេញពីសាលាមកគឺយកគំនិតហ្នឹងទៅនិយាយមិនមែនការរំដោះរូបកាយជាការសំខាន់ទេ ការរំដោះចិត្តគំនិតជាការសំខាន់ពីព្រោះចិត្តគំនិតគ្មានអ្នកណាអាចគ្រប់គ្រងអាចខាត់ខាំងអាចដាក់នៅក្នុងគុកបានទេណាគំតែរូបកាយគេអាចចាប់ដាក់គុកព្រៃសមហ្នឹងណាយើងឃើញខុសគ្នាខ្លាំងចិត្តគំនិតมันអាចទេដាក់គុកតែខ្លួនក៏ប៉ុន្តែចិត្តគំនិតគេអាចធ្វើដំណើរទៅគិតរឿងអ្វីដោយសេរីបានមកឃើញទេកន្លែងហ្នឹងឯងដែលខ្លាំងបំផុតហើយចិត្តគំនិតគឺជាត្រីមុខគឺជាអ្នកដឹកនាំ ខ្លួនរបស់យើងរូបកាយរបស់យើងសំខាន់ណាស់ហើយបើគេក្តាប់យកចិត្តគំនិតយើងបានគេត្រួតត្រាចិត្តគំនិតយើងបានទៀតគឺយើងចោលអាចទុកបីគេដោះយើងចេញពីគុកក៏យើងនៅជាប់គុកដដែលហ្នឹងឃើញទេវាខុសគ្នាខ្លាំងណាស់ឲ្យយល់ពីនឹងច្បាស់ប្រជាពលរដ្ឋខ្មែរត្រូវយល់ហើយនៅលើក្រោយៗទៀតយើងនឹងនិយាយពីជំហរតស៊ូចិត្តគំនិតហ្នឹងបាទការត្រូវធ្វើបំពេញពីព្រោះវាត្រូវជំហរមួយមុំមុតពិតប្រកបអាចិត្តគំនិតដែលគិតទៅទុយពីចរន្ត ในสังเกตจิตสารบอกเกี่ยวกับไม้มาวิ่งดีคือเติร์กตัวเดาหดบ้านเชนเนี่ยบางยังเติร์กตัวไปให้มาไม้ปีไม้ท้ายยังตลอดมาบ้านตามเกี่ยวกันคือครูถนัดดอกสลับครูถนัดดอกสลับให้สลับอย่างอ้อสลับเป็นกลุ่มโดยยังหนึ่งยิ่งในขนมยันโบจีปฏิจจคมายนู้นคือนี่คืออาจจะยันโบจีบ้านมองปีจิตกำเนิดยังมันอาจกรุบกรองตัวเลือกครูนตัวเลือกรูปกายธรรมยมบ้านยังอัดเมียนการปัญญาจิตปฏิปักษ์ ยื่นมือมีการีเร็จต้องอะไรหนึ่งโดยเฉพาะยื่นมือมีเรื่องนั้นในสัปดาห์คราวที่ที่ไปเส้นมุนไงคู่ปีมาเผยใบตุลาฉน้ำมาปอนประมวลการสมบูรณ์บัตรประชาชนสตาร์ทสุขมาปอจิตติเมตรัยบัตรลูกเนตเตอร์แต่บานตามด่านสตาร์ทในเนตีตุสนามเตะโปรดขมาเกรามาประเทศอบอส ព្រមិខិតនឹងកម្មផលឃើញថាមកដល់ទីចុងបញ្ចប់នៃកម្មវិធីហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណទៅដល់ប្រិយមិត្តដែលបានតាមដានស្ដាប់ហើយចុងក្រោយនេះមកទៀតក៏សូមថ្លែងអំណរគុណទៅដល់វាគ្មិនរបស់យើងប្រចាំសប្ដាហ៍គឺលោកវចនៈដែលបានចំណាយពេលវេលាមកបកស្រាយទៅនឹងប្រធានបទរបស់យើងបាទសូមអរគុណសូមជម្រាបលោកវចនៈបាទបាទខ្ញុំក៏សូមអរគុណលោកសវណ្ណរិទ្ធីដែរហើយក៏សូមអរគុណមិត្តអ្នកស្ដាប់ពីជុកខ្មែរប៉ុស្តិ៍
ើមកជួបវិញនៅសប្តាហ៍ក្រោយសូមអរគុណនិងសូមជម្រាបលាសូមជម្រាបជូនលោកសមាជិកអ្នកបាទเตียงเป็นแต่ร้อนค่า
ต้องโกรธเรื่องพระทาง
mày ông có sông ba non khi của tay con bán trong say cho cây trong đông lo ស្ដាប់បទជុំខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល 1 ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជេមីមីនិងសហការីនៃបទជុំខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបបោប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ